តូថ្ងៃថាលក់ហ្នឹងមែន? ហ្នឹងហើយអេតាវីន។ លក់ម៉ានមកលក់ម៉ាន? ម៉ូតូលក់ការទិញហ្នឹង4000ប៉ុន្តែលក់ឲ្យឡើង3000បានទៅ។ អូបងអើយម៉ូតូថ្ងៃមកស្ទើមុខស្ទើក្រោយបងឯងលក់3000បងថ្លៃបងថ្លៃហ៎។ ម៉ូតូទៅជិះ2ខែទៅអូនណា។ អូពុកហើយហ្នឹងបងអើយដល់1500ទិញថ្លៃហ៎។ អូអត់លក់ទេអូន1500បងខាតច្រើន1500បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមកចេញលក់ម៉ូតូខ្ញុំ ADV បាទ។ ប្រកាសយកតែម្នាក់ទេ។ បាទហ្នឹងហើយបងប្អូនរួសរាន់រួសរាន់ហ្នឹងបងប្អូនណាខ្ញុំលក់តម្លៃក្រោមទីផ្សារតែ1ដុល្លារ1ដុល្លារទេបងប្អូនអេវ៉ៃអូហ្នឹងថាមកមើលម៉ូតូមកមើលម៉ូតូបាត់ឆឹងមកទេទៅវាឡូវហើយ។ អាឡូបង។ អឺអនឯងថាមកមើលម៉ូតូមើលអីហើយអនឯងបាត់ឆឹងយ បងខ្ញុំមកដល់តែបងផ្ទះបងឯងនេះផ្ទះកន្លែងជាម៉ូតូហ្នឹងមែន? ហ្នឹងហើយហ្នឹងហើយដើរចូលមក។ ហ្នឹងខ្ញុំចូលតែបង។ បាទបាទ។ នេះបងនេះ។ អូដល់មកចូលបង។ សួរបង។ ហើយសួរ។ តូថ្ងៃថាលក់ហ្នឹងមែន? ហ្នឹងហើយអេតាវីន។ លក់ម៉ានមកលក់ម៉ាន? ម៉ូតូលក់ការទិញហ្នឹង4000ប៉ុន្តែលក់ឲ្យឡើង3000បានទៅ។ អូបងអើយម៉ូតូថ្ងៃមកស្ទើមុខស្ទើក្រោយបងឯងលក់3000បងថ្លៃបងថ្លៃហ៎។ ម៉ូតូទៅជិះ2ខែទៅអូនណា។ អូពុកហើយហ្នឹងបងអើយដល់1500ទិញថ្លៃហ៎។ អូអត់លក់ទេអូន1500បងខាតច្រើន1500 បងអត់អីទេបងលក់អត់ទេបងថ្លៃយ៉ាងអីទេបាទណា3000ហ្នឹងម៉ូតូឡើងពុកអស់ហើយទេបងអរគុណណា។ ហ្នឹងហ្នឹងមកអញអើយអាណាមកកូនត្រូវអាទេតាមទូរស័ព្ទកូនត្រូវម៉ូតូទិញតម្លៃរាប់ពាន់លក់1500ចេះតែមានមកនេះទិញមកទេ។ បងនិយាយថាអាពាក់មួយមកមើលម៉ូតូហ្នឹងត្រូវហ្នឹងនេះ។ អូយអូនអើយមកគ្មានពីណាទៅមួយទេអាពាក់មកមិញតថ្លៃតែ1500ហើយបងលក់មិនចេញបងធុញណាអូន។ Sorry, sorry. តែបងឯងទេតាឲ្យទិញម៉ូតូណាស្រួលលក់ចេញមកអត់ទេយកតែម៉ូតូណាពិបាកលក់។ បងមិនដឹងអូនមើលម៉ូតូវាលក់មិនចេញផងហើយត្រូវបរិចហាងបរិចអីនេះ។ ឥឡូវមានលុយណានេះលក់អត់ចេញផងហ្នឹង? បងធ្វើមកគាំងហើយនេះអាហើយស្អីគេអូនឡានលក់តម្លៃ10000រៀលមិនអត់យល់។ អូនេះបងឃើញគេដាក់អត់គេមានលក្ខខណ្ឌរបស់គេដែរតានេះឡានហ្នឹងតម្លៃពេញ70000តែលក់ឲ្យបងប្អូនវិញមួយតែ10000ខ្មែរទេប៉ុន្តែឬត្រាតែគ្រប់80000នាក់បានប្រកាសឈ្មោះអ្នកត្រូវឡានហ្នឹងឯង។ អឺហើយឡានតម្លៃថោកហ្នឹង ចាំមក ហើយទៅពេលលក់ឡើងប្រហែលម៉ឺនមិនចំណេញលើគោកអីចឹង។ ទីផ្សារគេបងបង អូ និយាយថាម៉ូតូយើងធ្វើចឹងដែរហ្មងឯង។ អឺម៉ូតូយើងលក់អត់ចេញដែរយើងធ្វើអញ្ចឹងមិនត្រួតរួលក់ចេញនេះ។ លក់ចេញហ្មង ម៉ូតូយើងទិញតម្លៃសៀនតែ3000ទេ។ 3000 បើយើងលក់ឡាយម៉ាឡាម៉ាឡាទៅ10000នាក់មិន10000ឡាទៅទេ។ យើងមិនចំណេញ7000 អើយើងមិនចំណេញលើគោកមិនបាក់បងឡាយលក់ហ្មងឡាយលក់ឥឡូវឡាយលក់ឥឡូវ។ ឡាឡាមកឡា បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមកចេញលក់ម៉ូតូខ្ញុំ ADV បាទខ្ញុំលក់តម្លៃក្រោមទីផ្សារមែនទេបងប្អូនលក់តម្លៃ1ដុល្លារ1ដុល្លារបងប្អូនប៉ុន្តែខ្ញុំមានលក្ខខណ្ឌមួយបងប្អូនណាលក្ខខណ្ឌហ្នឹងសួរប្រពន្ធខ្ញុំសិនអូនលក្ខខណ្ឌហ្នឹងមិនខ្លះ? ចាបងលក្ខខណ្ឌហ្នឹងខ្ញុំលក់ត្រឹមតែ1ដុល្លារទេប៉ុន្តែរួចត្រាតែគ្រប់ចំនួន10000នាក់ 10000នាក់ ប្រកាសយកតែម្នាក់ទេ។ បាទហ្នឹងហើយបងប្អូនរួសរាន់រួសរាន់ហ្នឹងបងប្អូនណាខ្ញុំលក់តម្លៃក្រោមទីផ្សារតែ1ដុល្លារ1ដុល្លារទេបងប្អូនអញ្ចឹងខ្ញុំបិទវីដេអូហ្នឹងខ្ញុំតម្លាក់ QR code នៅក្រោមហ្នឹងបងប្អូនណាបាទបាទសូម bye bye តោះអូនធ្វើញ៉ាំអីសិនអូនឯងមានអីញ៉ាំអត់? មានតែបងមិនចាំផ្លែតអូនទៅយកនំមកផ្លែ។ ទៅយកមកបងឃ្លានយ៉ាងងាប់ហើយអីម៉ូតូឯងទិញតម្លៃរាប់ពាន់លក់1500អីអាប៉ែនេះជាតែមានហ្មងលក់តែ1ដុល្លារ1ដុល្លារ10000នាក់មិន10000ដុល្លារបាត់ហើយអូលុយសុទ្ធតែ7000លុយគោកអូគេបាញ់លុយចូលអូនអូនគេបាញ់លុយចូលនេះមកឡាមកឡានេះអូមកបដាបដាអូនអើយអូ មកច្រើនមែន? ម៉ែលុយលុយលុយមកកណោនេះអូនអើយអូចូលមកទៀតចូលមកទុយទុយចូលមកចូលចូលលុយសុទ្ធអូន10000នាក់10000ដុល្លារអូលុយសុទ្ធមកអូអូមកមកអូនមកនេះនេះនេះលុយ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  មករៀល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 អូមកជួអូនអើយមកជួហ្មងច្រើនអូនច្រើនអីតែម្នេះលុយសុទ្ធអូនអើយ10000ដុល្លារមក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  អូមកច្រើនបង មកច្រើនអូនអូហើយនំអីគេញ៉ាំ? នំដលងពពិនរសជាតិបាយពងញ៉ាំហ្នឹងរសជាតិខ្ទឹមនេះគេមានរសជាតិឈី អូ រសជាតិប៉េងប៉ោះរសជាតិសាច់អាំងហើយនេះវិញរសជាតិដើម ណា ហើយចំណែកនេះវិញរសជាតិម្ទេសសំខាន់ណាស់បងមាន3ទំហំហ៎ទំហំធំទំហំកដាហើយទំហំយើងញ៉ាំវិញហ្នឹងទំហំទូច។ អូណៃអាសាទិញមកទៅ មកសាទិញមកស្រួលរទិញទេហ្មងតែអើយអើយអូនអត់នៅផ្ទះទៅទិញមកនេះម៉ាតមុខនេះក៏មានដែរ25ខែក្រុងមានទាំងអស់។ អូអូនលុយលូតមកនេះអូច្រើនណាស់អូលុយច្រើនតោះតោះត្រឡប់លុយត្រឡប់លុយបើគ្រប់10000ដុល្លារចាំយើងប្រកាសអ្នកត្រូវអ្នកត្រូវអឺអឺអឺតោះយកទៅយកទៅអូនមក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 អូនមកមកមកអូយលុយសុទ្ធអញ។ អីចំណាយតាម1ដុល្លារបានម៉ូតូតម្លៃ3000ដុល្លារអីបងបង រកអីអូន ខ្ញុំអ្នកឈ្នះម៉ូតូមួយថ្ងៃហ្នឹងបាទខ្ញុំបាញ់ឲ្យបាយមួយឡាន តិចមើល ហ្នឹង អឺអូនហ្នឹងមែន បាទបាទ អូនឯងព្រឹកមិញមកទិញម៉ូតូបងតា បាទទិញតម្លៃ3000ណាខ្ញុំមិនទិញទេណាខ្ញុំដាក់តែ1ដុល្លារបានម៉ូតូមួយថ្ងៃបណ្ដោយ អាយកយកអូនយក បងខ្ញុំសុំទួហើយ ហ៎ បងឯងឈួតទៅជាម៉ូតូលក់ឡើង3000មួយថ្ងៃក៏បងបាញ់មក1ដុល្លារក៏បានម៉ូតូដល់បងដែរ អូនឯងសួរបងថាឈួតជា បាទ នឹងអាណាឈួតណាជាទៅយកយកយកអូនយក អើយបងអើយបង យកយកយក មកគ្រួសារភ្លើភ្លើមែន អឺអូនហេហេ បាទនេះបងបងឯងសម័យរូបភាពយេម៉ូតូបងឯង3000ហើយខ្ញុំទិញតែ1ដុល្លារបងឯងសម័យរូបភាពហ៎ អូនចង់ប្រាប់ថាបងចំណេញ7000ហ្នឹងទៅទៅអូនយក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 ចំណេញ7000 សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ណែនាំជាមួយនឹងនំដំឡូងប៉ពីនដែលនាំចូលមកពីប្រទេសឌូបៃហើយមានរហូតដល់6រសជាតិឯណោះបងប្អូនមានរសជាតិម្ទេសរសជាតិប៉េងប៉ោះរសជាតិខ្ទឹមរសជាតិឈីសរសជាតិដើមនិងរសជាតិសាច់អាំងធានាថាឆ្ងាញ់គ្រប់រសជាតិតែម្ដងបងប្អូនហើយបងប្អូនអាចទំនាក់ទំនងបោះដុំនិងលក់រាយតាមរយៈលេខទូរស័ព្ទខាងលើអរគុណ។